កូនខុសហើយម៉ែពេលមានជីវិតកូនមិនបានគិតដល់ម៉ែខ្សៃពិតទៅកូនភ្ញាក់ខ្លួនបំរើស្រាលធ្ងន់លើម៉ែនឹមនួនក៏កូនមានស្ងួនមិនបានធ្វើដែរចំណៃអាហារហូបចុកទាំងខ្វះខ្លួនម្ដាយសែនចាស់រស់នៅស្រុកស្រែកូនមិនដែលទៅសួរសុខទុក្ខម៉ែគ្មានអ្នកមើលថែក៏កូនមិនខ្វល់អោព្រះម៉ែអើយកូនស្ដាយណាស់ពីមុនល្ងង់ណាស់គ្មានដឹងខ្យល់ពុកម៉ែនៅរស់មិនសាងមគ្គផលព្រោះគិតមិនដល់គុណអ្នកម្ដាយថ្លៃនឹកឃើញគ្រាមួយកាលកូននៅតូចម៉ែថែប្រៀបដូចពេជ្រចរណៃយកសក់បាំងកូនយកខ្លួនបាំងថ្ងៃកូនស្ថិតក្នុងដៃព្រះម៉ែថ្នមបីធ្វើការរកស៊ីមិនមានចន្លោះឆ្លៀតឲ្យបើកដោះមិនមានខ្មាស់អ្វីនៅមុខមហាជនមានប្រុសមានស្រីក៏ម៉ែធ្វើហីឲ្យតែកូនឆ្អែតគុណធំយ៉ាងនេះរិះគិតមិនដឹងគុណល្អយ៉ាងនឹងឃើញច្បាស់ក្រឡែតគិតពីខែមៀកថាចាំខែចែកធ្វើបន់ជាហេតុតបគុណម៉ែខ្លះមិនទាន់ដល់ផងម៉ែលាកូនហើយអ្នកម្ដាយត្រានត្រាយកូនកូនខុសណាស់ព្រោះមិនស្ដាប់គ្រូយល់តែផ្ដេសផ្ដាស់មិនថែម្ដាយចាស់ឲ្យនៅម្នាក់ឯងមើលចុះខ្ទមតូចស្ងៀមធ្វើមិនដឹងខ្ញុំຕົកម្លឹងម្លឹងចិត្តវិលដូចផ្សែងទឹកដីខ្ទមតូចដែលជាកន្លែងសូមជួយថ្លាថ្លែងរកម៉ែខ្ញុំផងឱម្ដាយសំឡាញ់ជាទីស្នេហាម៉ែនៅទីណាម្ដេចស្ងាត់តែម្ដងពីដើមមកជួបម៉ែស្ដីឆ្លើយឆ្លងពេលនេះឯងហងឃើញតែទីតាំងឃើញក្រែកន្ទែលម៉ែធ្លាប់សម្រានកូនទប់មិនបានព្រោះកូនខុសខ្លាំងឃើញក្រមាចាស់ម៉ែធ្លាប់បាត់បាំងអោអ្នកសច្ចំជួយរកម៉ែខ្ញុំពីងទឹកឆ្នាំងបាយនឹងខោអាវម៉ែពីបីហោហែកូនរត់ទុកធំម៉ែអើយពេលនេះកូនទុកប៉ាន់ភ្នំកូនចង់តែយំប្រាប់អស់ទេវតាពេលនេះហោះហើយគ្មានត្រឡប់វិញកូនទុកតោមនិញគ្មានពេលភ្លឺថ្លាម៉ែរស់ក្នុងខ្ទមកូននៅវិឡាសំដូចគេថាកូនដូចបក្សីមិនគួរសោះឡើយម៉ែអើយទៅណាកូនមកហើយរ៉ាសូមម៉ែស្រដីម្ដេចនៅស្ងៀមឈឹងសម្រានធ្វើហីកូនយកចំណៃជូនម៉ែពិសាពុទ្ធោម៉ែខ្ញុំគាត់ស្លាប់តែដឹងដៃជើងគាត់រឹងមិនស្ដីចរចាម៉ែអើយអើយម៉ែសូមភ្ញាក់ឡើងណាកូនជូនអាហារកូនមកដល់ហើយមើលចោះញាតមិត្តគេធ្វើអ្វីទៅអ្នកម្ដាយពីលពៅដេកធ្វើកន្តើយខ្លះវាយក្ដាមឈូសពុទ្ធោម៉ែអើយម៉ែលាកូនហើយឲ្យកូនពឹងអ្វីអស់លោកសប្បុរសសូមជួយខ្ញុំផងសូមជួយចំឡងទៅជួបម្ដាយស្រីគាត់នៅទីណាខ្ញុំសែនរីងរៃពុទ្ធោម៉ែខ្សៃកូនខុសខ្លួនហើយ